运动运动运កងបែបនេះបាទយើងឃើញបាទយើងឃើញចិត្តជីដូនបាទទោះបីយ៉ាងណាក៏មានថាយើងក៏លោកមានព្រមវិហារធម៌ខ្លះដែរបាទគាត់ឲ្យជីដូននឹងជួបជាមួយនឹងចៅដែលបានធ្វើសកម្មភាពឆក់ទៅលើបងប្អូនប្រជាពលរដ្ឋយើងឆ្លងកង់ដែលកំពុងធ្វើដំណើរតាមដងផ្លូវបងនិយាយចង់លើនិយាយក៏មានអាចខ្ញុំខ្សែខ្ញុំចូលមកពីគ្នាបាទអ្នកអូបានទុកកាលសោះហើយហើយចាក់ឲ្យលោកយកទៅតាមទៅឡើងមកអត់តាមមកជុំនេះតាមមកចូលទៅដល់ពីតាមអូបើឯងកាត់ទៅពីនេះចូលទៅទៅបានមួយទី3ទឹកមកងើបទៅងើបខូចទូកបាទលោកអស់ហើយបាយលោកលឿនហើយបាទងើប